សង្គ្រាមប្រយុទ្ធគ្នារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីន ចាប់ផ្ដើមរៀបដាលព្រមបីដូចជាទឹកមាក់ទំនប់ទោះបីមានការអំពាវនាវពីសហគមន៍អន្តរជាតិភាគីទាំងពីរគឺកងទ័ពអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតែមិនព្រមឈប់វិប្រហារគ្នានោះទេនៅយុគថ្ងៃសុក្រជាជាថ្ងៃសៅរ៍កន្លងទៅនេះកងទ័ពអាការអ៊ីស្រាអែលនៅតែបន្តវិប្រហារទៅលើទឹកដីកាសាចំណែកក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតែបន្តបាញ់គ្រាប់រកាយប្រជុលទៅកាន់ទឹកដីអ៊ីស្រាអែលសង្រ្គាមវិប្រហារគ្នាដ៏ក្តៅគគុករវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានជាបន្តចូលដល់ថ្ងៃទី6ដោយភាគីទាំងពីរគ្មានបង្ហាញចេតនាចងចុង ត្រឹមនឹងនោះទេដែលបានវាប្រហារយ៉ាងចាស់ដៃដែលបានសម្ lambda ប្រជាជនស៊ីវិលប៉ាឡេស្ទីនប្រមាណ132នាក់នៅតំបន់កាសានេះបើគិតចាប់តាំងពីថ្ងៃច័ន្ទដើមសប្តាហ៍មកអ៊ីស្រាអែលកំពុងតែវាប្រហារពីក្រុមសម្រភូមមិនថានៅក្នុងនានក្រៅប្រទេសនៅក្នុងតំណ្នាក់ដំណងការបរទេសនៅវិញអ៊ីស្រាអែលកំពុងរងការរិះគន់ក្នុងការកコント ्रोल ពីប្រទេសសម្ព័ន្ធមិត្តនៅថ្ងៃសុក្រនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបិនចាមីនណេតានយ៉ាហូបានប្រមានរួចហើយថាកងទ័ពអ៊ីស្រាអែលនឹងបន្តវាប្រហារសងសឹកក្រុមហាម៉ាស់ប៉ាឡេស្ទីន ដែលនៅតែបន្តបាញ់គ្រាប់រកាយប្លង់ចូលទៅកាន់ទឹកដីអ៊ីស្រាអែលនៅក្នុងមួយថ្ងៃមុនទស្សនកិច្ចរបស់ប្រេសិតអាមេរិកសម្រាប់កិច្ចការប៉ាឡេស្ទីននិងអ៊ីស្រាអែលនៅក្នុងទឹកដីសេកដានីនិងប្រទេសអ៊ីស្រាអែលប្រមុខរដ្ឋាភិបាលអ៊ីស្រាអែលបានបញ្ជាក់ថាអ៊ីស្រាអែលនៅមិនទាន់ឈប់វាប្រហារលើទឹកដីកាសាប៉ាឡេស្ទីននោះទេកាលពីថ្ងៃសៅរ៍ទី15ឧសភាម្សិលមិញនេះប្រេសិតអាមេរិកលោកហាហឌីអានត្រូវជួបថ្នាក់ដឹកនាំអ៊ីស្រាអែលនៅក្រុងសេរុយសេឡឹមខាងកើតនិងត្រូវជួបមេដឹកនាំប៉ាឡេស្ទី ភាពស្ងប់ស្ងាត់ជារៀងរហូតនេះមកតាមចលនាផតទើណែនាំពាក្យរបស់ក្រសួងកម្មបរទេសអាមរិក កត់ចាប់តាំងពីមានការបាញ់ផ្លោងដាក់គ្នារវាងកងទ័ពអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅថ្ងៃច័ន្ទដើមសប្តាហ៍នេះក្រុមអ្នកជួយសង្គ្រោះប៉ាឡេស្ទីនបានរាប់ឃើញមានមនុស្សស្លាប់យ៉ាងតិចណាស់130នាក់និងមនុស្សរបួសជាង900នាក់នៅក្នុងទឹកដីហ្កាសាប៉ាឡេស្ទីនជូនរងគ្រោះប៉ាឡេស្ទីនដែលស្លាប់ក្នុងការវាយប្រហាររបស់អ៊ីស្រាអែលភាគច្រើនជាស្ត្រីនិងកុមារជាក់ស្ដែងការវាយប្រហាររបស់អ៊ីស្រាអែលទៅលើទឹកដីហ្កាសានៅយប់ថ្ងៃសុក្រឈានចូលថ្ងៃសៅរ៍សប្តាហ៍នេះ បានសម្ lập មួយក្រុមសាប៉ាឡេស្ទីនមានសមាជិក10នាក់ដែលនៅក្នុងនោះមាន8នាក់ជាកុមារនៅខាងភៀកទីអ៊ីស្រាអែលនៅវិញ กองทัพอิสราเอลបាននិយាយថាចាប់តាំងពីថ្ងៃច័ន្ទមានរកែកជាង2000គ្រាប់បានបាញ់ចាញ់ពីទឹកដីកាសាសម្ដៅមកកាន់ទឹកដីអ៊ីស្រាអែលដែលបានសម្ lambda ប្រជាជនអ៊ីស្រាអែល9នាក់និងរបួសជាង560នាក់អ៊ីស្រាអែលមានជនរងគ្រោះតិចនេះបើប្រៀបធៀបនឹងប៉ាឡេស្ទីនព្រោះថាអ៊ីស្រាអែលមានប្រព័ន្ធខែលការពារមីស៊ីលដែលមានសមត្ថភាពបាញ់ស្ទាក់ចាប់គ្រាប់រកែកដែលក្រុមហាម៉ាស់ប៉ាឡេស្ទីនបាញ់ចាញ់ពីទឹកដីកាសា ចំណែកការសាវិញដែលគ្មានប្រព័ន្ធខែលការពីអ្នកកាសអវ័យសោះនោះគឺត្រូវរងខ្ទេចខ្ទាំស្លាប់ជីវិតមនុស្សច្រើនបំផុត ដោយសារការវាយប្រហារយ៉ាងសម្ន្ទិបពីកងទ័ពអ៊ីស្រាអែលបើតាមកងទ័ពអ៊ីស្រាអែលគេបានបាញ់សម្ដៅទៅលើទីតាំងរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនប្រមាណ800កន្លែងហើយនៅក្នុងនោះមានទាំងបណ្ដាញរូងក្រោមដីនិងទីតាំងបញ្ជាការរដ្ឋានរបស់ក្រុមហាម៉ាស់ក្នុងទឹកដីកាសាចំណែកអ៊ីស្រាអែលរងការវាយប្រហារត្រប់ត្រងការវាយប្រហារយ៉ាងចាស់ដៃរបស់កងទ័ពអ៊ីស្រាអែលទៅលើតំបន់កាសានៅប្រមាណថ្ងៃនេះបានទៅដុតកំភិងរបស់ប្រជាជនប៉ាឡេស្ទីននិងអ្នកគាំទ្របប ਹਾ ិតរបស់ប្រជាជនប៉ាឡេស្ទីនទាំងអ្នកនៅក្នុងនិងក្រៅទឹកដីដែលអ៊ីស្រាអែលបាន កាន់កម្មគេអាចនិយាយបានថាក្រៅតែពីកំពុងជាប់ដៃប្រយុទ្ធវាប្រហាទៅលើក្រុមハマスប៉ាឡេស្ទីននៅក្នុងទឹកដីកាសាប៉ាឡេស្ទីនអ៊ីស្រាអែលត្រូវប្រឈមមុខនឹងគបកម្មហឹង្សាដល់ពូកិនត្រូលរបស់ប្រជាជនប៉ាឡេស្ទីននៅក្នុងទឹកដីសឹកដានីនិងសេរុយសិលាមខាងកើតដែលអ៊ីស្រាអែលកំពុងកាន់កាប់មួយទៀតនៅសេរុយសិលាមខាងកើតគឺជាទីដែលដកាដមានការបះតង្កិចគ្នាដល់ហឹង្សារវាងអ្នកកាន់សាសនាអ៊ីស្លាមនិងតិហ៊ានអ៊ីស្រាអែលកាលពីប៉ុន្មានថ្ងៃមុននេះកងកម្លាំងអ៊ីស្រាអែលត្រូវជាប់ដៃរវល់តុបតលនឹងក្រុមបាតកោអ៊ីស្រាអែលដែលមួយក្រុមកាន់សាសនា na Islam ហើយនឹងមួយក្រុមទៀតជាក្រុមស្ដាំនិយមជិលកាន់សាសនាឈ្វិសផ្ទ្វីត្បិតតែពីរក្រុមនេះជាជនជាតិអ៊ីស្រាអែលតែមួយ ក៏ប៉ុន្តែពួកគេមិនត្រូវគ្នានោះទេព្រោះប្រជាជនអ៊ីស្រាអែលកាន់សាសនាអ៊ីស្លាមភៀកច្រើនគឺជាប្រជាជនប៉ាឡេស្ទីនរស់នៅក្នុងទឹកដីសេរុយសលាំខាងកើតដែលអ៊ីស្រាអែលបានរំលោភឈ្លានពៀនយកមកកាន់កាប់ដោយខុសច្បាប់អន្តរជាតិតាំងពីសង្គ្រាមអ៊ីស្រាអែលនៅឆ្នាំ1967មកម្ល៉េះក្រៅតែពីកឧបកម្មនៅសេរុយសលាំខាងកើតតាហ៊ានអ៊ីស្រាអែលត្រូវឈឺក្បាលទុបតុលនឹងកឧបកម្មហឹង្សាមួយទៀតនៅក្នុងទឹកដីសេកដានីរបស់ប៉ាឡេស្ទីនដែលអ៊ីស្រាអែលឈ្លានពៀនយកមកកាន់កាប់សម្រាប់បង្កើតត គណក្របរបស់ត ਹਿ ហានអ៊ីស្រាអែលទៅលើគរបកម្មប៉ាឡេស្ទីនដែលមានតែដុំថ្មក្នុងដៃបានសម្ lambda ប្រជាជនប៉ាឡេស្ទីន11នាក់ក្រៅពីរងការវាយប្រហារពីក្រុមរកាយបាញ់ចេងពីតំបន់កាសាប្រជុំមុខនឹងគរបកម្មក្នុងទឹកដីប៉ាឡេស្ទីនហើយអ៊ីស្រាអែលកំពុងគ្រប់គ្រងការចាប់អ៊ីស្រាអែលត្រូវប្រជុំមុខផងដែរនឹងបាតកម្មហឹងសាគប់ដុំថ្មរបស់បាតកូលីបងដែលគ្រប់គ្រងប្រជាជនប៉ាឡេស្ទីននៅក្បែរព្រំប្រទល់អ៊ីស្រាអែលលីបងនៅថ្ងៃសៅរ៍ម្សិលមិញនេះកងទ័ពអ៊ីស្រាអែលបានបញ្ជាក់ផងដែរថាមានការបាញ់គ្រាប់រកាយបាញ់ចេងពីទឹកដីសេរីជួរក្នុង ធនាគារពុះរៀបកូឡែនដែលស្ថិតនៅជាប់ព្រំដែនសេរីអ៊ីស្រាអែលប្រទេសអារ៉ាប់បានចងសម្ព័ន្ធភាពធម្មតាឡើងវិញជាមួយនឹងអ៊ីស្រាអែលកាលពីឆ្នាំមុនបានចេញមុខរិះគន់អំពើហិង្សារបស់អ៊ីស្រាអែលនៅរំលឹកការរំលោភបំពានអំពើហិង្សារបស់អ៊ីស្រាអែលទៅលើប្រជាជនប៉ាឡេស្ទីនប្រទេសអារ៉ាប់តែងតែចេញមុខថ្កោលទោអ៊ីស្រាអែលប៉ុន្តែនៅក្រៅប្រទេសអារ៉ាប់មួយចំនួនដូចជាអេមីរ៉ាតអារ៉ាប់រួមបានតែ ម៉ារ៉ូវនិងស៊ូដង់បានងាកទៅចំសម្ពន្ធមេត្រីចោះកិច្ចព្រមព្រៀងបង្កើតដំណ្ននំធម្មតាឡើងវិញជាមួយនឹងរដ្ឋឈីសអ៊ីស្រាអែលពីធ្លាប់សង្ស័យថាប្រទេសអារ៉ាប់ទាំងនោះលែងការពារបព៉ប្រហែតរបស់ប្រជាជនប៉ាឡេសទីនទៀតហើយស្ថានភាពជាក់ស្ដែងលើកនេះបានធ្វើឲ្យគេយល់ច្បាស់ថាប្រទេសអារ៉ាប់កាន់សាសនាអ៊ីស្លាមដែលសំដែងសាមគ្គីភាពរហូតមកជាមួយប្រជាជនប៉ាឡេសទីននៅតែមិនអាចបោះបង់ចោលប្រជាជនប៉ាឡេសទីននោះទេមិនទៅបីជាពួកគេបានចោះកិច្ចព្រមព្រៀងចំសម្ពន្ធមេត្រីជាមួយអ៊ីស្រា ប្រជាជនប៉ាឡេស្ទីនលើកនេះបានធ្វើឲ្យរដ្ឋអារ៉ាប់ដែលបានត្រឡប់ទៅចောင်းស πον នភិបជាមួយអ៊ីស្រាអែលទឹសតលចិតមែនទែនរដ្ឋាភិបាលរបស់ប្រទេសទាំងនោះដូចជាបារ៉ែនជាដើមដែលកំពុងប្រឈមមុខនឹងបាតកម្មប្រឆាំងនឹងអ៊ីស្រាអែលត្រូវតែបញ្ខំចិត្តជញ្មុខរិះកូនជំហូអ៊ីស្រាអែលដើម្បីជៀសវាងកុំឲ្យមានការរិះគន់តវ៉ាក្នុងស្រុកកើតមាននៅម៉ារ៉ុកនិងនៅសឺដង់ ទីដែលសង្គមស៊ីវិលនិងប្រជាជនភៀចចរន្តគ្រប់គ្រងប្រជាជនប៉ាឡេស្ទីនគេបានទៀមទាឲ្យរដ្ឋាភិបាលដកខ្លួនឃ្លាតឆ្ងាយពីរដ្ឋាភិបាលអ៊ីស្រាអែលដែលមកពីរ៉ុកនឹងស៊ូដង់ទើបតែជោគជ័យព្រមព្រៀងបង្កើតដំណាក់តំណងធម្មតាឡើងវិញកាលពីឆ្នាំ2020សង្គ្រាមអ៊ីស្រាអែលនឹងប៉ាឡេស្ទីនជាតែសាឡាងពិភពរឹងមមនៃកិច្ចព្រមព្រៀងអាប់រ៉ាហាំដែលអាមេរិករបស់លោកដូណាល់ត្រាំបានជំរុញមកកាលឡើងសម្រាប់ស្ដារដំណាក់តំណងល្អឡើងវិញរវាងរដ្ឋអ៊ីស្រាអែលនិងប្រទេសអារ៉ាប់ចំនួន4រដ្ឋមកគេជឿថាអង្គភិសានរបស់អ៊ីស្រាអែលទៅលើប្រជាជន ជនប៉ាឡេស្ទីនលើកនេះនឹងរត់តែធ្វើឲ្យអារ៉ាប់ីសាឌីនដែលជាប្រទេសអារ៉ាប់ធំជាងគេនៅតំបន់ និងធ្លាប់គំត្រួតបុពားហេតរបស់ប្រជាជនប៉ាឡេសទីននឹងរត់តដកខ្លួនឃ្លាតឆ្ងាយមិនបានថយទៅចុះកិច្ចព្រមព្រៀងចောင်းសន្តិភាពមេត្រីជាមួយនឹងអ៊ីស្រាអែលបាននោះទេចំណែកអូទ្រីសនិងស្លូវេនីចាញ់មុខគំត្រួតបុពားហេតរបស់អ៊ីស្រាអែលដោយសារតែកងតបអ៊ីស្រាអែលប្រើកម្លាំងហួសប្រមាណវាប្រហារទៅលើតំបន់កាសារហូតសម្លាប់ជីវិតប្រជាជនស៊ីវិលនិងបំផ្លាញផ្ទះសំាយយ៉ាងធ្ងន់ធ្ងរគេឧស្សាហ៍មានឃើញបាតកម្មតោវាសម្ដៅការពៀបបុពားហេតប្រជាជនប៉ាឡេសទីនរងគ្រោះធ្ងន់ធ្ង គេកំរងនឹងឃើញមានចេញមុខការពៀរអ៊ីស្រាអែលខាងណា ប៉ុន្តែទោះបីជាយ៉ាងនេះក្តីមិនមែនមានន័យថាគ្មាននានាការពាក្យអ៊ីស្រាអែលនោះទេនៅថ្ងៃសុក្រទី14អូសភាមានប្រទេសអឺរ៉ុបពីរដែលហ៊ានចេញមុខការពារចំហូរវាប្រហាររបស់អ៊ីស្រាអែលទៅលើតំបន់កាសានោះគឺអូត្រេសនិងប្រទេសស្លូវេនីនៅថ្ងៃសុក្រនាយករដ្ឋមន្ត្រីអូត្រេសមកពីក្រមអភិរិយនយមបានបញ្ជាឲ្យគេដាក់ទងជាតិអ៊ីស្រាអែលនៅលើវិមានរដ្ឋាភិបាលអូត្រេសដើម្បីសម្ដែងសាមគ្គីភាពជាមួយអ៊ីស្រាអែលក៏ប៉ុន្តែឥឡូវនេះក៏កំពុងរងការវាប្រហារដោយក្របរកែករបស់ក្រមភៀវរិយនយមមហាម៉ាស់ប៉ាឡេ ដែលថ្លែងការផ្សព្វផ្សាយនៅថ្ងៃម្សិលមិញនាយករដ្ឋមន្ត្រីអូត្រីសបាននិយាយថាលោកកៅទោសការវាប្រហារក្របរកាយតែបានចេញពីទឹកដីហ្កាហ្សានឹងថាអ៊ីស្រាអែលមានសិទ្ធិការពារខ្លួននៅចំពោះមុខការវាប្រហាររបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនលើកនេះរដ្ឋាភិបាលស្លូវេនីនៅវិញដែលមកពីក្រុមអធិរាជនិយមដែរបានដាក់ទង្គិចអ៊ីស្រាអែលលើវិមានរដ្ឋាភិបាលដោយអូត្រីសដែរដើម្បីសម្ដែងសាមគ្គីភាពជាមួយនឹងអ៊ីស្រាអែលចំពោះការគ្រប់ត្រួតរបស់រដ្ឋាភិបាលអឺរ៉ុបពីរនេះបានតាកទៀងប្រតិកម្មរិះគន់ពី ការហឹង្សារបស់អ៊ីស្រាអែលទៅលើប្រជាជនប៉ាឡេស្ទីនសម្រាប់អ្នកនាំពាក្យរបស់ប្រធានាធិបតីទុគីបាននិយាយថាការបង្ឃោសនាទុងជាតិអ៊ីស្រាអែលនៅលើវិមានរដ្ឋាភិបាលគឺគ្មានសិលធម៌និងគ្មានលក្ខណៈមនុស្សធម៌នោះទេដរាបណាមានរដ្ឋាភិបាលដែលជិះមុខគ្រប់គ្រងអំពើហឹង្សារបស់អ៊ីស្រាអែលរដ្ឋាភិបាលអ៊ីស្រាអែលនឹងគ្មានថ្ងៃឈប់រំល وب អំពានទៅលើប្រជាជនប៉ាឡេស្ទីនបាននោះទេ